មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចអះអាងថាការផ្ដំទោសអ្នកកសែតអូស្ត្រាលីគឺលោកជាម្ចាស់កិច្ចសិននោះគឺជាការអនុវត្តច្បាប់របស់កម្ពុជាដែលមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់អង្គការបរទេសណាមួយឡើយអ្នកកសែតនឹងជាផលិតករភាពយន្តអូស្ត្រាលីលោកជាមត្រូវបានតុលាការរបបលហ៊ុនសែនកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំពីបទចារកម្មក៏ប៉ុន្តែតុលាការមិនបានរកឃើញថាតើលោកធ្វើចារកម្មឲ្យប្រទេសណានោះឡើយមន្ត្រីនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាលោកសុងអេសានថ្លែងនៅក្នុងបណ្ដាញសង្គម Telegram នៅថ្ងៃទី2សីហាថាលោក James Richardson បានរំលោភច្បាប់បោះឆ្នោតរបស់កម្ពុជាលោកបានចោទប្រកាន់លោក James ថាបានចូលរួមឃោសនាឲ្យគណៈបកសង្គ្រោះជាតិដោយបង្ហោះដ្រូនពីលើក្បួនឃោសនារបស់គណៈបកនេះលោកក៏បានឆ្លើយតបទៅនឹងអង្គការអ្នករាយការណ៍គ្មានព្រំដែន Reporter Without Border ដែលថាការផ្ដំទោសលោក James Richardson នេះជាសិទ្ធិសម្រេចរបស់តុលាការកម្ពុជាមិនមែនធ្វើតាមការចង់បានរបស់អង្គការណាមួយឡើយលោកបន្តថែមថាអង្គការនេះគួរតែព្រមប្រដៅអ្នកសារព័ត៌មានឲ្យគ្រប់ច្បាប់របស់កម្ពុជាបើចង់ជៀសវាងការប្រឈមផ្លូវច្បាប់បែបនេះកាលពីថ្ងៃទី31សីហាកន្លងទៅអង្គការអ្នករាយការណ៍គ្មានព្រំដែនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការផ្ដំទោសលោក James Richardson ដាក់ពន្ធនាគាររយៈពេល6ឆ្នាំដោយតុលាការរបបលហ៊ុនសែនអង្គការនេះបានចាត់ទុកសារក្រមនេះថាជារឿងមិនអាចទទួលយកបាននិងទាមទារឲ្យមានការដោះលែងលោក James ជាបន្ទាន់ប្រធានអង្គការអ្នករាយការណ៍គ្មានព្រំដែនទទួលបន្ទុកកិច្ចការតំបន់អាស៊ីប៉ាស៊ីហ្វិកលោក Daniel Bastard ថ្លែងថាសំណុំរឿងនេះគ្មានការពិនិត្យពិច័យឲ្យបានល្អិតល្អន់ឡើយលោកបន្តថាលោក James ត្រូវបានចាប់ខ្លួនដោយពុំមានមូលហេតុត្រឹមត្រូវនិងត្រូវបានឃុំខ្លួនបណ្ដោះអាសន្នអស់រយៈពេល14ខែមុននឹងត្រូវបានកាត់ទោសលោកសង្កត់ធ្ងន់ថាអង្គជំនុំជម្រះមិនបានបង្ហាញភស្តុតាងគ្រប់គ្រាន់ឡើយដែលបញ្ជាក់ថាប្រព័ន្ធតុលាការកម្ពុជាខ្វះឯករាជ្យភាពក្នុងសំណុំរឿងទាក់ទងនឹងសេរីភាពអ្នកសារព័ត៌មានលោកទាមទារឲ្យអាជ្ញាធរទម្លាក់ចោលសារក្រមបណ្ដឹងទោសនេះដោយគ្មានការពន្យាពេលបើសិនជារបបលហ៊ុនសែនចង់រក្សាមុខមាត់របស់ខ្លួនលើឆាកអន្តរជាតិសាលាដំបងរាជធានីភ្នំពេញបានរងការរិះគន់និងការថ្កោលទោសពីអង្គការសិទ្ធិមនុស្សជាតិនៅអន្តរជាតិជំវិញការបន្តទោសលោក James Richardson នេះមន្ត្រីនាំពាក្យសមាគមអាតហុកលោកសង្សានការណាដែលបានតាមដានករណីនេះថ្លែងថាភស្តុតាងដែលតំណាងអัยការយកមកប្រើប្រាស់ដាក់បន្ទុកលើលោក James Richardson សុទ្ធសឹងតែជាភស្តុតាងដែលមិនច្បាស់លាស់លោកបន្តថាការបន្តទោសលោក James នេះជារឿងអយុត្តិធម៌ពីព្រោះសកម្មភាពរបស់ផលិតករភាពយន្តរូបនេះមិនមែនជាអំពើចារកម្មដោយការចោទប្រកាន់របស់តំណាងអัยការឡើយផ្ោះតាមផ្សេងៗដែលខាងតំណាងអัยការបានដាក់ជាប់មកនេះសុទ្ធសឹងតែជាផ្ោះតាមដែលជាវិមតិសង្ស័យទាំងអស់មានន័យថាផ្ោះតាមទាំងអស់នោះมันមានភាពប្រកបជាណាមួយដើម្បីយកមកដាក់ទោសលើចែមទេដូច្នេះវាជារឿងមួយដែលគួរឲ្យសោកស្ដាយមែនទែនដែលចែមលោកត្រូវបានផ្ដំទោសរហូតដល់6ឆ្នាំក្នុងនៃបទល្មើសឬក៏អំពើរបស់លោកมันពាក់ព័ន្ធនឹងបទចោទដែលតំណាងអัยការយកទៅចោទប្រកាន់លោកនោះទេលោក James Richardson អាយុ69ឆ្នាំត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីដើមខែមិថុនាឆ្នាំ2017កន្លងទៅក្រោយពេលលោកបានប្រើប្រាស់ឧបករណ៍ថតរូបលើអាកាសឬហៅថា Drone ដើម្បីថតវីដេអូសកម្មភាពឃោសនាថ្ងៃចុងក្រោយរបស់គណៈបកសង្គ្រោះជាតិក្នុងរាជធានីភ្នំពេញលោក James បានបដិសេធនៅក្នុងសវនាការថាសកម្មភាពដែលលោកបានធ្វើកាលពីពេលកន្លងទៅមិនមែនជាការធ្វើចារកម្មអ្វីឡើយក៏ប៉ុន្តែជាការអនុវត្តវិជ្ជាជីវៈអ្នកកសែតទៅវិញទេលោកបញ្ជាក់ថាគោលបំណងនៃការធ្វើភាពយន្តឯកសារនោះគឺដើម្បីគៀកររដ្ឋវិការជួយដល់ពលរដ្ឋនិងកុមារក្រីក្រកម្ពុជាដែលរស់នៅលើគំនរសំរាមតែប៉ុណ្ណោះហើយលោកក៏បានសុំទោសលោកហ៊ុនសែនរួចហើយដែរបើសិនជាការងារដែលលោកបានធ្វើកន្លងមកប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលកម្ពុជានោះទោះជាយ៉ាងណាហេតុផលរបស់លោក James នេះមិនមានឥទ្ធិពលអ្វីដល់ការសម្រេចរបស់អង្គជំនុំជម្រះឡើយដោយចៅក្រមបានកាត់ទោសឲ្យលោកជាប់ពន្ធនាគាររយៈពេល6ឆ្នាំពីបទប្រមូលផ្ដុំព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិ
តាមមាត្រា446និងមាត្រា439នៃក្រមព្រហ្មទណ្ឌតុលាការកាត់ទោសលោកចេមជាបទធ្វើចារកម្មប៉ុន្តែស្ថាប័នយុត្តិធម៌រងការរិះគន់ថាស្ថិតនៅក្រោមឥទ្ធិពលនយោបាយនេះមិនបានបញ្ជាក់ច្បាស់ទេថាតើលោកចេមធ្វើចារកម្មឲ្យភ្នាក់ងារបរទេសឬប្រទេសណាឲ្យពិតប្រាកដនោះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch វិញអះអាងថានេះជាកំហុសឆ្គងក្នុងប្រព័ន្ធតុលាការកម្ពុជាពីព្រោះបទចោទលើលោកចេមខុសពីការពិតទាំងស្រុងតំណាងអាយកាគ្មានភ័ស្តុតាងគ្រប់គ្រាន់ដើម្បីបង្ហាញពីប្រតិភពរបស់លោកចេមហើយចៅក្រមវិញធ្វើតាមតែបញ្ជានយោបាយជាជាងការប្រើប្រាស់ឆន្ទានុសិទ្ធិរបស់ខ្លួននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson ថ្លែងថាតុលាការកម្ពុជាកាត់ទោសដោយមិនចាំបាច់មានអង្គហេតុពិតប្រាកដឡើយហើយសាលក្រមផ្ដន្ទាទោសលោកចេមរេតិកសិនជារឿងនយោបាយដែលគេគិតទុកជាមិនរួចទៅហើយលោកបន្ថែមថាក្នុងសំណុំរឿងនយោបាយបែបនេះតុលាការកម្ពុជាគ្មានអ្វីខុសពីតុលាការប្រទេសវៀតណាមឬកូរ៉េខាងជើងឡើយហើយលោកជំរិញរបបក្រុងភ្នំពេញបញ្ឈប់ធ្វើទរណកម្មលោកចេមរេតិកសិននិងក្រុមគ្រួសារលោកដោយដោះលែងរូបគាត់ជាបន្ទាន់និងដោយអត់លក្ខខណ្ឌព្រមទាំងលុបចោលសាលក្រមផ្ដន្ទាទោសនេះផងដែរបាទលោកនាយកទីមេត្រីថ្ងៃទី2ខែកញ្ញានេះគឺជាខួបមួយឆ្នាំនៃការឃុំខ្លួនលោកកឹមសុខានៅក្នុងពន្ធនាគារត្រពាំង plong ក្រុមបាត់ចោតថាប្រធានគណៈបកប្រឆាំងរូបនេះប្រព្រឹត្តអំពើក្បត់ជាតិមួយឆ្នាំនៃការឃុំខ្លួនលោកកឹមសុខានេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនបានសរសេរនៅលើ Facebook របស់ពួកគេដោយទាមទារឲ្យដោះលែងលោកកឹមសុខាវិញព្រោះការឃុំខ្លួននេះជារឿងអយុត្តិធម៌បាទលោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានសរសេរនៅលើ Facebook របស់លោកថាគិតត្រឹមថ្ងៃទី2ខែកញ្ញាឆ្នាំ2018គឺមានរយៈពេលមួយឆ្នាំហើយដែលតុលាការរបបលហ៊ុនសែនឃុំឃាំងលោកកឹមសុខាយ៉ាងអយុត្តិធម៌តម្លៃនៃពលិកម្មនិងការតស៊ូរបស់លោករយៈពេលមួយឆ្នាំមកនេះគ្មានអ្វីអាចកាត់ថ្លៃបានឡើយហើយវីរភាពនេះស្ថិតនៅក្នុងបេះដូងកូនខ្មែរអ្នកស្នេហាជាតិជានិច្ចចំណែកមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិម្នាក់ទៀតលោកហ៊ីងសុកសានក៏បានរំលឹកពីការឃុំខ្លួនលោកកឹមសុខានៅក្នុងពន្ធនាគាររយៈពេល365ថ្ងៃកន្លងមកនេះដែរតំណាងគណៈបកសង្គ្រោះជាតិមួយរូបទៀតគឺលោកសួនរីដាដែលតែងតែទាមទារឲ្យដោះលែងលោកកឹមសុខាតាមបណ្ដាញសង្គម Facebook រៀងរាល់ថ្ងៃអាទិត្យដោយដាក់ឈ្មោះយុទ្ធនាការថ្ងៃអាទិត្យពណ៌សលោកសុរិតាអះអាងថាលោកនៅតែបន្តធ្វើការទៀមទារៀងរាល់ថ្ងៃអាទិត្យរហូតដល់មានការដោះលែងលោកកឹមសុខាហើយការតស៊ូនេះកំពុងមានការគាំទ្រយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិជាដូច្នេះថានៅក្នុងការតស៊ូនេះយើងកំពុងតែតស៊ូជាមួយនឹងអន្តរជាតិដែរដើម្បីអន្តរជាតិគេគាំទ្រយើងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានអាជ្ញាធរក្រុងភ្នំពេញចូលចាប់ខ្លួននៅកណ្តាលយប់ក្នុងគេហដ្ឋានរបស់លោកកាលពីថ្ងៃទី2ឈានចូលដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយចោទប្រកាន់ពីទូកក្បត់ជាតិដែលបត់ចោតនេះត្រូវបានគេមើលឃើញថាមានចរិតនយោបាយហើយលោកកំសខាត្រូវបានសមត្ថកិច្ចយកទៅឃុំឃាំងនៅក្នុងពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំជាប់ព្រំដែនប្រទេសវៀតណាមការចោទប្រកាន់ពីទូកក្បត់ជាតិនេះត្រូវបានរបបក្រុងភ្នំពេញផ្អែកទៅលើវីដេអូឃ្លីបមួយមានរយៈពេល13នាទីដែលលោកកឹមសុខាបានថ្លែងនៅក្នុងប្រទេសអូស្ត្រាលីតាំងពីខែធ្នូឆ្នាំ2013នៅក្នុងវីដេអូឃ្លីបនោះគេឃើញរូបលោកកឹមសុខាឈរថ្លែងនៅចំពោះមុខអ្នកគាំទ្រមួយចំនួនដោយលោកលើកឡើងថាលោកបានតស៊ូ20ឆ្នាំមកហើយដើម្បីប្រឆាំងនឹងរបបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយឈរលើគោលការណ៍ច្បាស់លាស់
តើយុទ្ធសាស្ត្ររបស់យើងយុទ្ធសាស្ត្រអីអ្នកខ្ញុំបានសិក្សាស្រាវជ្រាវពីបញ្ហារបស់ខ្មែរយើងគឺទុករបស់ខ្មែរគឺទុកអីគ្រោះថ្នាក់របស់ខ្មែរគឺដោយសារគឺ3ខ្លៅខ្លាចឃ្លាននេះជាយុទ្ធសាស្ត្រហេតុខ្ញុំទៅសេសទៅនៅពេលដែលគណៈបកសង្គ្រោះជាតិឈ្នះមកហើយបានជោគជ័យវិញខ្ញុំនឹងចេញសិភៅមួយនៅយុទ្ធសាស្ត្រដែលខ្ញុំធ្វើរហូតដល់បានជោគជ័យនេះមិនធម្មតាបងប្អូនខ្ញុំបានមានធ្វើតាមខ្ញុំអ្នកឃើញទេគឺមានអ្នកជំនាញការសាស្ត្រាចារ្យ Professor នៅសាកលវិទ្យាល័យនៅទីក្រុង Washington DC នៅទីក្រុង Montreal ប្រទេសកាណាដែលអាមេរិកគេជួលមកដើម្បីធ្វើការផ្ដល់មតិឲ្យខ្ញុំរបៀបជាយុទ្ធសាស្ត្រក្នុងការផ្លាស់ប្ដូរមេដឹកនាំបដិការនៅស្រុកខ្មែរហ្នឹងហើយបើខ្ញុំធ្វើតាមក្បួនប៉ុណ្ណឹងហើយមានយុទ្ធសាស្ត្រប៉ុណ្ណឹងហើយបើមិនជោគជ័យទៀតខ្ញុំមិនដឹងថាយ៉ាងម៉េចទៀតដោយសារតែខ្លឹមសារផ្សាយនៅក្នុងវីដេអូឃ្លីបដូចនេះហើយទើបរបបលោកហ៊ុនសែនបានយកលេសធ្វើជាហេតុផលសំអាងនៅក្នុងការចាប់ខ្លួនលោកកំសខាទាំងលោកកំពុងមានអភ័យឯកសិទ្ធិសភានិងមិនខ្វល់ពីការទៀមទារបស់សហគមន៍អន្តរជាតិដែលស្កោទោសចំពោះការចាប់ខ្លួនលោកកំសខានេះឡើយតើតើនឹងសំណុំរឿងនៃការចោទប្រកាន់លើលោកកំសខានេះដែរអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរាស៊ីបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី1ខែកញ្ញាបែបឌឺដងដាក់ទៅឲ្យរបបក្រុងភ្នំពេញថាមានជនជាប់ចោទ2នាក់ទៀតនៅក្នុងសំណុំរឿងលោកកំសខាគឺប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីនៃប្រទេសអាល្លឺម៉ង់អ្នកស្រីអធិការបតីអង់ហ្គូឡាមេហ្គែលលោកសំរងស៊ីលើកអំពីអំណះអាងថាអង្គការក្រៅរដ្ឋាភិបាលអាមេរិកមួយអង្គការអន្តរជាតិមួយហៅកាត់ថា IOI និង NDI របស់អាមេរិកបានផ្ដល់ជំនួយឲ្យគណៈបក្សសង្គ្រោះជាតិដោយបានរៀបចំសិក្ខាសាលានៅប្រទេសកម្ពុជាដើម្បីជួយបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានការយល់ដឹងកាន់តែច្បាស់អំពីសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យចំណែករដ្ឋាភិបាលប្រទេសអាល្លឺម៉ង់បានជួយគណៈបក្សសង្គ្រោះជាតិនៅក្នុងការរៀបចំកម្មវិធីនយោបាយរបស់ខ្លួនតាមរយៈអង្គការរបស់អាល្លឺម៉ង់ Konrad Adenauer Foundation ថ្មីៗនេះនៅមុនពេលបើកសាវនាកាលើបណ្ដឹងទាមទារឲ្យដោះលែងលោកកំសខាឲ្យនៅក្រៅឃុំលោកហ៊ុនសែនបានស្រែកប្រមានជាសាធរណៈមុនការសម្រេចរបស់តុលាការថាមិនឲ្យមានការដោះលែងលោកកំសខាជាដាច់ខាតដែលទង្វើនេះត្រូវបានគេមើលឃើញថាជាការប្រើឥទ្ធិពលនយោបាយរដ្ឋមន្ត្រីគ្រប់គ្រងទៅលើអំណាចឯករាជ្យរបស់តុលាការទោះយ៉ាងណាកូនស្រីច្បងរបស់លោកកំសខាគឺកញ្ញាកឹមមនោវិជ្ជាយល់ឃើញថាការដោះលែងឪពុករបស់នាងឲ្យមានសេរីភាពឡើងវិញគឺរំពឹងទៅលើសហគមន៍អន្តរជាតិកញ្ញាយល់ថាបើសហគមន៍អន្តរជាតិដាក់សម្ពាធខ្លាំងមកលើរបបលោកហ៊ុនសែនរបបនេះនឹងព្រមដោះលែងលោកកំសខាជាមិនខានខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីងាកមកមើលបរដ្ឋខ្មែរអាមេរិកកាំងនៅសហរដ្ឋអាមេរិកនេះវិញគឺថាបរដ្ឋខ្មែរអាមេរិកកាំងនៅទីក្រុងពីរផ្សេងគ្នាគឺទីក្រុង Los Angeles និង San Francisco នៃរដ្ឋ California សហរដ្ឋអាមេរិកនឹងធ្វើបាតកម្មនៅមុខស្ថានកុងស៊ុលចិនប្រចាំនៅទីក្រុងទាំងពីរនេះនៅវេលាម៉ោង 1:30 ថ្ងៃនេះដែលត្រូវនឹងម៉ោង 2 កន្លះយប់ឈានចូលថ្ងៃទី3កញ្ញានៅកម្ពុជាប្រកាសអាមេរិកាំងធ្វើបាតកម្មនេះក្នុងគោលបំណងទាមទាររដ្ឋាភិបាលកុម្មុយនីសចិនដកខ្លួនថយជាបន្តពីរបបលហ៊ុនសែនដែលកំពុងតែបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាព្រោះថាចិនក៏ជាប្រទេសហត្ថលេខីមួយក្នុងចំណោមប្រទេសទាំង19ដែលចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1900
1991ដែរបាទឥឡូវនេះយើងបានភ្ជាប់ទូរស័ព្ទទៅលោកច័ន្ទវាសនាប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅទីក្រុងឡូអាន់ជេលេសហើយនិងលោកសំវឌ្ឍនាប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូដែលលោកទាំងពីរបានរៀបចំការធ្វើបដកម្មទាមទារឲ្យរបបរបស់ចិនដកខ្លួនថយពីរបបលោកហ៊ុនសែននោះបាទខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទបាទជំរាបសួរបាទលោកលោកបាទដូចលោកច័ន្ទវាសនានិងលោកសំវឌ្ឍនាបានស្ដាប់សេចក្តីរាយការណ៍របស់យើងខាងដើមនេះមិញហើយខ្ញុំមុននឹងឈានទៅដល់ថាតើការធ្វើបដកម្មនឹងដោយម្ល៉េះខ្លះខ្ញុំចង់ជម្រាបសួរលោកទាំងពីរតទៅនឹងរឿងការចាប់ខ្លួននិងឃុំខ្លួនលោកកម្មសខាបន្តិចសិនគឺថាថ្ងៃទី2នេះឈានដល់ថ្ងៃទី3កញ្ញាស្អែកនេះគឺជាខប់មួយឆ្នាំគត់នៃការចាប់ឃុំខ្លួនលោកកម្មសខាដែលខាងគណៈបព្វឆាំងខាងសហគមន៍អន្តរជាតិពិសេសប្រទេសលោកសេរីអះអាងថាជាការចាប់ខ្លួនមួយក្រោមហេតុផលនយោបាយហើយមកទល់ពេលនេះខាងតុលាការមិនបានរកឃើញភស្តុតាងណាមួយដាក់បន្ទុកទៅលើលោកកម្មសខាថាបានប្រព្រឹត្តអំពើក្បត់ជាតិនោះទេតើលោកទាំងពីរយល់ឃើញដូចម្ដេចដែរចំពោះបញ្ហានេះហើយជាដំបូងសូមអញ្ជើញលោកច័ន្ទវាសនាបាទបាទអរគុណលោកទៀងសកាជាហើយជាពិសេសសូមគោរពដល់អ្នកដែលស្រឡាញ់ស្ដាប់នៅវិទ្យុឯករាជ្យរបស់រ៉ាឌីយ៉ូ Free Asian ផងបាទបាទជាការយល់ឃើញរបស់ខ្ញុំដែលលោកកឹមសុខាមកដល់ថ្ងៃនេះគឺជាគម្រប់គប់មួយឆ្នាំនៃការចោទប្រកាន់ច្បាស់លាស់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាគ្មាននរណាអាចដោះលែងបានទេពីព្រោះលោកគឹមសុខាគឺជាពិរុទ្ធជនពាក្យថាពិរុទ្ធជនគឺគ្រាន់តែជាអ្នកជាប់ចោតបើយើងសង្កេតឃើញជាអ្នកជាប់ចោតនៅក្នុងប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដដូចជានៅសហរដ្ឋអាមេរិកគឺលោកគឹមសុខាត្រូវតែមានសេរីភាពគ្រាន់តែសេរីភាពរបស់គាត់នៅរងចាំនៃការកាត់ទោសអញ្ចឹងបង្ហាញថាប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលផ្ដាច់ការដែលនាយករដ្ឋមន្ត្រីគាត់គ្រប់អំណាចទាំង3នៃប្រទេសដែលមាននីតិរដ្ឋពិតប្រាកដហើយនីតិរដ្ឋនោះដែលមាននីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការអញ្ចឹងនៅពេលដែលលោកនាយករដ្ឋមន្ត្រីគាត់បានបង្ហាញសារទៅដល់អន្តរជាតិថាគ្មានណាមានអំណាចជាងគាត់នេះគឺជាសម្ដីរបស់គាត់ដែលគាត់និយាយច្បាស់មកអញ្ចឹងបង្ហាញថាគាត់គឺជាមនុស្សផ្ដាច់ការពីព្រោះ6ខែហើយ6ខែទៀតនៅតែរកមិនឃើញនៅកំពុះពិតប្រកបរបស់អាដាមគឹមសថាដែលគាត់ជាមេដឹកនាំនៃគណៈបក្សសង្គ្រោះជាតិដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យគោរពនៅគោលការណ៍លទ្ធិប្រជាធិបតេយ្យយករាជជាធំគឺអ្វីទាំងអស់ដែលលោកបានធ្វើគឺថាគ្រាន់តែជាសារតែចុះចំណែកលោកហ៊ុនសែនដែលគាត់បាននិយាយថាគាត់ជាអាយ៉ងយួនហេតុអីក៏មិនមានកំហុសផងហើយអង្គើរបស់គាត់ដែលគាត់ឡើងធ្វើមកដល់សពថ្ងៃនេះគឺបំពេញច្បាប់រដ្ឋបំពេញគឺថាធ្វើឲ្យទឹកភ្នែកប្រជាជនជាហូរហែរត់ជារៀងរាល់ថ្ងៃខ្ញុំមិននិយាយឲ្យហួសទេគឺគ្រាន់តែចង់បង្ហាញថាលោកហ៊ុនសែនគឺគាត់បង្ហាញពីភាពផ្ដាច់ការរបស់គាត់ដូចទៅហើយទៅដល់អន្តរជាតិបាទខ្ញុំសូមជូនតំណែងចុះបាទទុកឱកាសដល់លោកបានវឌ្ឍនាមកខាងគួរបាទលោកច័ន្ទវាសនាអរគុណលោកនេះជាទីមេត្រីលោកនាងដោយសារតែ
Facebook page របស់អាស៊ីសេរីមានបញ្ហាយើងផ្សាយផ្ទាល់នេះអត់បានទេហើយឥឡូវនេះកំពុងតែផ្សាយនៅលើ Facebook ផ្ទាល់ខ្លួនរបស់ខ្ញុំបើលើអូខាងចែកទៅថាដើរវិញហើយបាទសូមអភ័យទោសដោយសារមុននេះមានបញ្ហាយើងអាចផ្សាយឡើងបាទឥឡូវផ្សាយបានវិញហើយគឺ Facebook page របស់អាស៊ីសេរីបាទសូមលោកនាងតាមដានទស្សនាបន្តទៀតបាទលោកច័ន្ទវាសនាមុននឹងងាកទៅលោកសំវឌ្ឍនាចង់សួរលោកមួយសំណួរទៀតសិនតើតើនឹងការខំខ្លួនលោកកឹមសខានេះលោកបានចោទថាលោកហ៊ុនសែនគឺជាអាយ៉ងរបស់វៀតណាមហេតុអីមិនថាក្បត់ជាតិផងយើងមើលមួយទៀតហ្នឹងគឺថារបបលោកហ៊ុនសែនបច្ចុប្បន្ននេះបានចាប់ដៃចិនជាកត្តាចម្បងដែរដែលបើកឲ្យជាជនចិនជាជនវៀតណាមចូលលើកម្ពុជាពិសេសទៅលើការដាហើដោយសេរីទៅលើការវិនិយោគមួយចំនួនរបស់ចិនទៅលើការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឯជាដើមមានដីកោះដីចំការរបស់ជាកសិករមួយចំនួនក៏ក្រុមហ៊ុនចិនឈូសឆាយដុតផ្ទះចោលឯងចឹងជាដើមនៅបញ្ហាហ្នឹងលោកចង់បញ្ជាក់ថាហេតុអីបានជារបបលោកហ៊ុនសែនឬក៏លោកហ៊ុនសែនផ្ទាល់មិនមានបញ្ហាអ្វីអញ្ចឹងបាទបាទដោយសារភាពផ្ដាច់ការនិងអ្នកផ្ដាច់ការដូចគ្នានឹងហើយដែលយើងទាំងអស់គ្នាមិនសុខចិត្តហើយជាពិសេសគឺក្នុងថ្ងៃនេះតែម្ដងដែលគម្រោងក្នុងការធ្វើបាតកម្មជាមហាជនប៉ុន្តែដោយមានគណៈបកគ្រូជាតិយើងជាអ្នកដឹកនាំគឺមានការមិនសុខចិត្តនឹងហើយបានយើងទៅប្រឆាំងជាមួយពាក្យថាប្រឆាំងនេះយើងធ្ងន់បន្តិចបាទតែយើងទៀមទានៅមុខស្ថានទូតចិនប៉ុន្តែដោយសារនៅកាលីហ្វ័រញ៉ាយើងនេះមិនមានស្ថានទូតមានត្រឹមតែកុងស៊ុលទេគឺនៅក្រុងឡូអាន់ជេលេសពួកយើងនឹងបានរៀបចំទៅធ្វើជាមហាបតកម្មមហាជនគឺមានការទៀមទាពីចំណុចធំធំគឺទី1គឺពួកយើងមិនទទួលស្គាល់នឹងការបោះឆ្នោតតែខ្លាំងខ្លាយរបស់លោកហ៊ុនសែនដែលកន្លងទៅកាលពីថ្ងៃទី29កក្កដានេះហើយទី2គឺយើងទៀមទាឲ្យមហាមិត្តចិននឹងឈប់គ្រប់គ្រងនៅរបបភ្នំពេញដែលដឹកនាំដាច់ការរបស់លោកហ៊ុនសែនហ្នឹងអញ្ចឹងក្នុងនាមដែលលោកប្រធានឬមួយក៏ប្រទេសចិនដែលជាម្ចាស់អធិលេខីនៃសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងគឺគាត់រំលោភខ្លួនឯងប៉ុន្តែហេតុអ្វីបានជាចិនហ្នឹងគាត់ស្រែកទៅអន្តរជាតិថាកុំអោយអន្តរជាតិលូកដៃទៅរឿងកម្ពុជាវិញអញ្ចឹងយើងទាំងអស់គ្នាឈឺចាប់ណាយើងឈឺចាប់នៅទង្វើប្រទេសចិនដែលគាត់ធ្វើម្ដងហើយម្ដងទៀតយើងដឹងហើយថាកន្លងទៅក្នុង3ឆ្នាំ8ខែ20ថ្ងៃនៃរបបខ្មៅរងឹតនេះក៏ចិនបានលូកដៃនៅក្នុងរឿងហ្នឹងដែរប៉ុន្តែយើងបកអាការមិនទាន់ឥឡូវគឺយើងចង់បកអាការម្ដងទៀតនៅថ្ងៃហ្នឹងដើម្បីឲ្យអន្តរជាតិឃើញថាពួកយើងក៏មិនសុខចិត្តនៅការលូកដៃដែលគ្រប់គ្រងនៅរបបផ្ដាច់ការទៅលើលោកហ៊ុនសែននេះគឺថាសូមឲ្យលោកមហាមិត្តចិនយើងមិនចង់មានចំនួនជាមួយនឹងមហាមិត្តចិននេះប៉ុន្តែនេះជាការទៀមទាពីព្រោះយើងជាជនជាតិខ្មែរយើងចង់រកសេចក្តីសុខហើយក៏យើងធ្លាប់មានដំណឹងដំណងល្អដែរបាទ
បាទអរគុណចង់ងាកទៅលោកសំវត្តនាមុននឹងងាកទៅលោកចន្ទវិស្នាបន្តទៀតលោកសំវត្តនាក៏ជាប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូដែរលោកសំវត្តនាតើការឃុំខ្លួនលោកកម្មសខារយៈពេល1ឆ្នាំមកនេះតើលោកមើលឃើញដំណេចដែរបាទបាទជំរាបសួរដល់អស់លោកលោកស្រីដែលជាប្រិមិត្តវិសុអសីស្រីទាំងអស់បាទមកដល់ពេលនេះគឺរយៈពេល1ឆ្នាំហើយដែលរដ្ឋាភិបាលភ្នំពេញដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងប្រើអំណាចផ្ដាច់ការឃុំខ្លួនលោកប្រធានក្រុមសុខាក៏ដូចជារំលាយគណៈបក្សសង្គ្រោះជាតិនីតិវិធីរំលោភបំពានដែលមិនគោរពនៅលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យគឺយើងដឹកនាំប្រទេសមួយដែលយើងប្រើពាក្យថាសេរីពហុបកបាទចូលរួមការបោះឆ្នោតសេរីនិងយុត្តិធម៌ហើយត្រូវមានគណៈបកនោះគឺច្រើនអញ្ចឹងនីតិវិធីនិងយុទ្ធសាស្ត្រដែលគណៈបកសង្គ្រោះជាតិដឹកនាំគណៈបកទៅដណ្ដើមសន្លឹកឆ្នោតដោយអហិង្សាមិនមែនគម្រោងយុទ្ធសាស្ត្រទៅរំលំរដ្ឋាភិបាលដោយប្រើកម្លាំងប្រដាប់អាវុធទេគឺយើងប្រើយុទ្ធសាស្ត្រទៅតាមនីតិវិធីរបៀបដឹកនាំទៅតាមលទ្ធិប្រជាធិបតេយ្យទៅដណ្ដើមសន្លឹកឆ្នោតគឺមានន័យថាយើងចេះប្រើនីតិវិធីពន្យល់ប្រជារាស្ត្រឲ្យលុបយល់អំពីលទ្ធិប្រជាធិបតេយ្យប្រជារាស្ត្រមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិប្រជារាស្ត្រមានសិទ្ធិសេរីភាពក្នុងការទទួលយកនូវព័ត៌មានទទួលដឹងឮអំពីបញ្ហាប្រទេសជាតិជាដើមបាទអញ្ចឹងអ្វីដែលលោកប្រធានក្រុមសុខាលោកមានប្រសាសន៍នៅក្នុងវីដេអូថេបដែលនៅប្រទេសអូស្ត្រាលីនោះគឺមិនមែនជាគម្រោងនីតិវិធីក្នុងការរំលំរដ្ឋាភិបាលមួយដោយកម្លាំងប្រដាប់អាវុធទេលោកចង់បញ្ជាក់ថាលោកមាននីតិវិធីពិតប្រាកដដែលលោកបានសិក្សារៀនសូត្រអំពីលោកគ្រូដែលគេមានជំនាញផ្នែកលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនេះហើយបង្រៀនលោកឲ្យលោកយល់អំពីចិត្តសាស្ត្រក្នុងការដឹកនាំបកមួយពោពេញទៅដោយការតស៊ូមតិតាមរបៀបអហិង្សាគឺការតស៊ូក្នុងការឈ្នះដោយការផ្ដួលដៃគូដោយប្រើសម្លេងប្រជាពលរដ្ឋក្នុងការបោះឆ្នោតឯងបាទហើយដូច្នេះយើងសរុបមកវិញគឺយើងនិយាយឃើញថាអ្វីដែលជាការចោទមកលើលោកប្រធានក្រុមសុខានោះគឺជាការបំពានការបំភ្លៃហើយមកដល់ឥឡូវមួយឆ្នាំហើយនៅតែមិនទាន់រកឯកសារឬក៏ផតតាណាមួយដែលបង្ហាញឲ្យឃើញថាលោកក្រុមសុខាជាមនុស្សក្បត់ជាតិប៉ុន្តែពាក្យសម្ដីថាក្បត់ជាតិនេះគឺចេញពីប្រមោមាត់អ្នកដឹកនាំផ្ដាច់ការប៉ុន្តែនៅក្នុងបេះដូងប្រជារាស្ត្រគឺយើងមិនដែលទទួលយកសូម្បីតែមួយបន្តិចថាគាត់មានលោកកឹមសុខាឬក៏ដូចជាគណៈបក្សសង្គ្រោះជាតិគឺចូលរួមក្នុងការក្បត់ជាតិគឺប្រជារាស្ត្រខ្មែរលោកដឹងលោកឮព្រោះលោកយល់ហើយសម័យនេះសម័យសាសវត្សប្រជារាស្ត្រខ្មែរមានការយល់ដឹងវែងឆ្ងាយជ្រៅជ្រះគឺយើងបានទុកនៅក្នុងចិត្តថាគណៈបក្សសង្គ្រោះជាតិក៏ដូចជាដឹកនាំសង្គ្រោះជាតិគ្មាននរណាម្នាក់ក្បត់ជាតិទេអញ្ចឹងហើយបានយើងឃើញថាថ្ងៃបោះឆ្នោត29ខែកក្កដានេះប្រជារាស្ត្រខ្មែរបានបង្ហាញឲ្យឃើញថាការតស៊ូមតិដែលគាត់មានឆន្ទៈមួយថាគាត់ស្រឡាញ់និងគោរពនៅទង្វើយុត្តិធម៌អញ្ចឹងគាត់បានបង្ហាញឃើញហើយគាត់បានចូលរួមក្នុងការបោះឆ្នោតហ្នឹងធ្វើឲ្យការបោះឆ្នោតហ្នឹងយើងឃើញហើយមានត្រឹមតែ 35-40% ទេដែលត្រូវបោះឆ្នោតហើយដូច្នេះលោកហ៊ុនសែនខ្លួនឯងលោកដឹងហើយលោកដឹងថាប្រជារាស្ត្រខ្មែរមិនត្រូវការទេរបបផ្ដាច់ការរបៀបនេះបាទបាទអរគុណនៅសល់ពេលតែប្រហែលម៉ោងទៀតប៉ុណ្ណោះគឺថា
បរដ្ឋខ្មែរអមេរិកាំងនៅទីក្រុង San Francisco និង Los Angeles និងបាតកម្មនៅមុខស្ថានកុងស៊ុលចិនដោយលោកច័ន្ទវាសនាបានអះអាងថាគោលបំណងនៃការធ្វើបាតកម្មមានគោលបំណងធំពីរទី1ឲ្យចិននឹងថាឈប់ទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាទី2ចិនក៏ជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសផងនោះឲ្យគោរពនៅការដែលចុះហត្ថលេខាដែលទទួលស្គាល់កម្ពុជាជាប្រទេសដែលប្រកាន់នៅរបបប្រជាធិបតេយ្យសេរីពហុបកនោះហើយធ្វើម៉េចឲ្យមានការគោរពសិទ្ធិមនុស្សពេញលេញលោកសំវត្តនាយើងមើលឃើញថាក្រោយពីការបោះឆ្នោតព្រមព្រៀងចិនក៏ជាប្រទេសមួយដែលជាមហាមិត្តរបស់របបលហ៊ុនសែនហើយប្រកាសគាំទ្រនៃទទួលស្គាល់លទ្ធផលបោះឆ្នោតហើយប្រកាសគាំទ្រនៃការដឹកនាំរបស់លហ៊ុនសែនបន្តទៀតតើការដឹកនាំធ្វើបាតកម្មនៅពេលនេះអាចមានឥទ្ធិពលអ្វីអាចចិនចាប់អារម្មណ៍មកការទៀមទារបស់ប្រដ្ឋខ្មែរអាមេរិកនៅពេលនេះបាទបាទសម័យនេះជាសម័យសហវត្តដូចខ្ញុំបានលើកឡើងនៅខាងដើមប្រជារាស្ត្រខ្មែរក៏ដូចជាកូនខ្មែរមិននៅប្រងើយកន្តើយដូចសម័យ3ឆ្នាំ8ខែ20ថ្ងៃទេបាទអញ្ចឹងអ្វីដែលយើងធ្វើគឺជាការចាប់ផ្ដើមមួយហើយចង់បង្ហាញឲ្យពិភពលោកបានដឹងថានេះគឺជាការតស៊ូមតិហើយប្រទេសចិនគឺជាប្រទេសមួយដែលបានជាម្ចាស់ហត្ថលេខីនៅលើសន្ធិសញ្ញាទីក្រុងប៉ារីសដែលនឹងឲ្យប្រទេសខ្មែរយើងមានសុខសន្តិភាពហើយដឹកនាំទៅតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកបើគោរពនៅសិទ្ធិមនុស្សជាដើមហើយនឹងមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយមកដល់ពេលនេះចិនបានលូកដៃយ៉ាងសាធើនទៅគ្រប់គ្រងរបបផ្ដាច់ការលោកហ៊ុនសែននេះហើយរបបផ្ដាច់ការនេះធ្វើអ្វីតាមតែអំពើចិត្តអញ្ចឹងប្រជារាស្ត្រខ្មែរយើងចាប់ផ្ដើមមុនគេគឺនៅរដ្ឋ California យើងនេះគឺយើងនៅខាងសៅគឺនៅទីក្រុង LA និងនៅខាងណូតនៅទីក្រុង San Francisco យើងចាប់ផ្ដើមមុនគេគឺបណ្ដុះនៅគំនិតមួយថាប្រជារាស្ត្រខ្មែរនឹងស្នើសុំឲ្យប្រទេសចិនរដ្ឋាភិបាលចិនបាទខ្លួនឯងនឹងឈប់គ្រប់គ្រងនៅការបោះឆ្នោតខ្លែងខ្លាយរដ្ឋាភិបាលមួយដែលកើតឡើងនៃការបោះឆ្នោតខ្លែងខ្លាយគឺពិភពលោកមិនទទួលទេកុំថាឡើយតែប្រជារាស្ត្រខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកសូម្បីតែពិភពលោកទាំងមូលក៏គេដឹងហើយគេមិនទទួលស្គាល់ទេអានេះទី1ទី2យើងសូមឲ្យចិនបាទចិនជួយជំរុញឲ្យរដ្ឋាភិបាលហ្នឹងរបស់លោកហ៊ុនសែនហ្នឹងងាកត្រឡប់ក្រោយមកវិញមកដឹកនាំប្រទេសទៅតាមលទ្ធិប្រជាធិបតេយ្យអាចផ្ដល់សិទ្ធិសេរីភាពឲ្យគណៈបកសង្គ្រោះជាតិនិងថ្នាក់ដឹកនាំសង្គ្រោះជាតិមានសិទ្ធិអាចចូលរួមធ្វើនយោបាយសាថ្មីឡើងវិញហើយក៏សូមផ្ដល់ឲ្យសិទ្ធិសេរីភាពដល់សារព័ត៌មានឯករាជ្យអាចត្រឡប់ទៅធ្វើការដូចដើមនិងអង្គការសង្គមស៊ីវិលព្រោះយើងឃើញហើយបច្ចុប្បន្ននេះគ្មានអង្គការសង្គមស៊ីវិលក៏គ្មានវិទ្យុឯករាជ្យណាឬក៏សារព័ត៌មានឯករាជ្យណាហ៊ានធ្វើការអត្ថាធិប្បាយនៅក្នុងប្រទេសកម្ពុជាទេព្រោះត្រូវមានការគម្រាមកំហែងចាប់ចងជាដើមកុំថាឡើយដល់ប្រជារាស្ត្រគ្រាន់តែជួបជុំគ្នាចង់បង្ហាញនៅការតស៊ូមតិមួយគឺត្រូវមានការចាប់ឬក៏ពិន័យជាដើមបាទបាទការធ្វើបាតកម្មនេះនឹងមានអ្នកចូលរួមមកពីខាងណាខ្លះហើយមានគ្នាប្រមាណអ្នកក្រៅពីការទៀមទាឈោទៀមទានៅមុខស្ថានកុងស៊ុលរបស់ចិនហ្នឹងតើមានញាត់ជាលេខលាក់អសណាមួយដាក់ទៅស្ថានកុងស៊ុលចិនដើម្បីឲ្យបញ្ជូនទៅរដ្ឋាភិបាលរបស់ខ្លួនទេបាទបាទអពតប្រកាសនេះយើងមានការចូលរួមនៅខាងកាលីហ្វ័រញ៉ាភាគខាងជើងនេះគឺយើងមានជាច្រើនទីក្រុងនឹងចូលរួមហើយយើងសង្ឃឹមថានឹងមានមនុស្ស3ទៅ400នាក់ក្នុងការចូលរួមនេះពីព្រោះនេះជាវិកិនហើយជាថ្ងៃអាទិត្យផងអញ្ចឹងបងប្អូនយើងទំនេរហើយនឹងអាចទៅចូលរួមហើយម្យ៉ាងវិញទៀតខ្ញុំគោរពលោកឆន្ទៈប្រជារាស្ត្រខ្មែរ
នៅខាងក្រៅស្រុកដែលបានចូលរួមយ៉ាងសកម្មសកម្មក្នុងការជួយស្រោចស្រង់និងសង្គ្រោះប្រទេសជាតិនិងប្រជារាស្ត្រយើងឲ្យរួចផុតពីការលំបាកហើយចំណែករឿងញាត់វិញគឺយើងមានញាត់ទុតប្រកាសហើយនៅលើញាត់នោះយើងបានបញ្ជាក់ច្បាស់ថាប្រទេសចិនគឺជាម្ចាស់ប្រតិភ័យមួយនៅលើសន្ធិសញ្ញាទីក្រុងប៉ារីសសូមឲ្យប្រទេសចិនគោរពលើសន្ធិសញ្ញាដែលខ្លួនបានចុះហត្ថលេខានោះផងនៅទី1ទី2សូមឲ្យប្រទេសចិនជួយសម្រួលជាមួយនឹងរដ្ឋាភិបាលហ៊ុនសែននឹងដើម្បីឲ្យងាកមកត្រឡប់មកការចរចាវិញរវាងខ្មែរនិងខ្មែរដើម្បីឲ្យមានការធ្វើនយោបាយមួយដោយសេរីនឹងយុត្តិធម៌គឺមានន័យថាឲ្យត្រឡប់មកមានការដោះលែងលោកកឹមសុខាក៏ដូចជាការឲ្យមានគណៈបក្សសង្គ្រោះជាតិឡើងវិញក៏ដូចជាឲ្យសិទ្ធិសេរីភាពដល់ប្រជាដឹកនាំ118នាក់មានសិទ្ធិចូលរួមប្រឡូកនៅក្នុងនយោបាយហើយនឹងក្រុមប្រឹក្សាឃុំសង្កាត់យើងមានចំនួនទៅដល់5000នាក់ទៅទៀតបាទទាំងអស់នេះគឺការទៀមទារបស់យើងហើយយើងបានលីលាក់តនៅលើញាក់របស់យើងក្នុងការជូនទៅដល់កុងស៊ុលចិនហើយយើងចង់បង្ហាញប្រាប់ប្រជារាស្ត្រខ្មែរមិនប្រលើចន្ទើទេហើយមិននៅស្ងាត់ស្ងៀមដូចមុនទេបាទបាទយ៉ាងណាក៏ដោយចុះយើងមើលឃើញថានៅថ្ងៃទី5កញ្ញានេះនៅសល់ពេល2 3ថ្ងៃទៀតនេះគឺថាសភានៃការបោះឆ្នោតអាណត្តិទី6នេះគឺថាជាសភាឯកបៈដែលមានបៈតែមួយហ្នឹងហើយខាងគណៈបកប្រជាជនកម្ពុជាក៏អបអរសាទរនៃការទទួលជោគជ័យដោយឈ្នះសម្លេងតឯងនៅក្នុងសភានេះនឹងបើកកិច្ចប្រជុំនៅថ្ងៃទី5កញ្ញានេះជាលើកដំបូងហើយបន្ទាប់មកនៅថ្ងៃទី6ក៏នឹងចូលស្បត់នៅប្រទេសបរមរាជវាំងដើម្បីនឹងកនឹងបង្កើតរដ្ឋាភិបាលថ្មីទៅមុខទៀតយើងឃើញថាទោះបីជាអ្នកគាំទ្រប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបាតកម្មទៀមទាជាបន្តបន្ទាប់មិនឲ្យប្រទេសចិនឬក៏ប្រទេសផ្សេងទៀតគាំទ្រទទួលស្គាល់នៃរបបថ្មីនេះក៏ដោយក៏ប៉ុន្តែរបបក្រុមភ្នំពេញចេះតែបោះជំហានទៅមុខហើយនឹងបង្កើតរដ្ឋាភិបាលថ្មីឆាប់ៗនេះមួយវិញទៀតគឺថាចិនក៏ជាប្រទេសកុម្មុយនីសមួយដែលនៅវិភាគមើលឃើញថាចិនកំពុងតែពង្រីកអំណាចរបស់ខ្លួនទៅតំបន់អាស៊ីគ្នាអាស៊ានពិសេសចាប់យកកម្ពុជាជាកូនចិញ្ចឹមរបស់ខ្លួននៅក្នុងការពង្រីកអំណាចរបស់ខ្លួនទៅមុខទៀតតើលោកគិតថាការទៀមទានេះចិននឹងទទួលយកឬក៏ចិននឹងដកថយពីរបបលោកហ៊ុនសែនដោយដែលលោកកំពុងទៀមទានេះទេបាទបាទពិតប្រាកដណាគ្មានអ្វីដែលកើតឡើងមកចាប់ដើមមក10 20បាទនេះគឺចាប់ដើមមកពី1បាទគ្មានអ្វីដែលអាចចាប់ដើមរំលងចេញពី1ឯងចឹងនេះគឺជាសំហានដំបូងដែលយើងចាប់ដើមបណ្ដោះនៅគំនិតនៃការតស៊ូមតិតាមរបៀបអហិង្សាលើកនេះយើងធ្វើស្រួលយើងស្នើសុំតាមរបៀបអហិង្សាទៅប្រទេសចិនឲ្យដឹងប៉ុន្តែបន្តិចទៀតយើងនឹងធ្វើទូតទាំងសហរដ្ឋអាមេរិកយើងនឹងធ្វើទូតទាំងពិភពលោកឲ្យចិនខ្មាស់ទេបាទជាប្រទេសធំមួយដែលរំលោភចូលចិត្តណាយើងដឹងហើយយើងចង់ជម្រាបបងប្អូនទាំងអស់គ្នាឲ្យយល់ថាប្រទេសចិនចូលចិត្តធ្វើការទំនាក់ទំនងជាមួយប្រទេសណាដែលទទួលការដែលដឹកនាំរបៀបដាច់ការហើយទទួលទណ្ឌកម្មពីអន្តរជាតិបាទដូចជាសាវដូចជាណូតកូរ៉េជាដើមបាទព្រោះអីព្រោះប្រទេសហ្នឹងគ្មានខ្យល់ដង្ហើមណាដកអីមានតែចំណុចមួយគឺចិនអញ្ចឹងចិនចូលចិត្តណាចូលចិត្តទំនាក់ទំនងឲ្យថវិកាជួយឧបត្ថម្ភជួយអីជាដើមក្នុងការពង្រឹងសេដ្ឋកិច្ចប្រទេសទូចហ្នឹងប៉ុន្តែចិនទទួលយកវិញនៅដុំធំបាទដូចជានៅសហរដ្ឋអាមេរិកនេះក៏មានដែរក៏មានប្រទេសតូចតាចដែលដឹកនាំរបៀបផ្ដាច់ការនេះគឺចិនបានដាក់ទុនជាច្រើនទៅធ្វើ
គឺចិនធ្វើនំអត់ម្សៅបាទខ្ញុំចង់ឲ្យបងប្អូនខ្មែរទាំងអស់គ្នាយល់ធ្វើនំអត់ម្សៅបាទគឺមកយករ៉ែមកជួយមករករ៉ែឬក៏យកដីរាប់លានហិកតាធ្វើអាជីវកម្មនៅលើហ្នឹងទៅយកផលទៅប្រទេសចិនវិញហើយប្រទេសទូចហ្នឹងគិតថាខ្លួនឯងហ្នឹងបានកម្មកតទៅបម្រើកិច្ចការដែលក្រុមហ៊ុនចិនហ្នឹងគឺមានន័យថាអូសេដ្ឋកិច្ចដើរហើយតាមពិតមិនមែនទេនេះគឺផលប្រយោជន៍គឺគេជញ្ជក់យកពីប្រទេសហ្នឹងទៅប្រទេសចិនវិញហើយគេពុំបានចំណាយអ្វីនៅលើនេះគឺគេយកធនធាននិងទ្រព្យសម្បត្តិដែលនៅលើប្រទេសទូចហ្នឹងយកមករៀបចំដើម្បីបង្កើតជាក្រុមហ៊ុនរបស់គេហើយយកផលប្រយោជន៍ទៅប្រទេសចិនវិញអញ្ចឹងសូមលើកនេះគឺជាលើកជំហានទី1ដែលខ្មែរនៅឯខាងក្រៅស្រុករដ្ឋកាលីហ្វ័រញ៉ាចាប់ផ្ដើមមុនគេគឺយើងធ្វើរបៀបអហិង្សាវិធីវិធីរបស់យើងគឺការទៀនទាដោយញាត់ដោយស្រួលហើយលើកក្រោយយើងនឹងធ្វើទូតទាំងសហរដ្ឋអាមេរិកឲ្យចិនខ្មាស់គេជាប្រទេសមួយយើងចង់ឲ្យប្រជារាស្ត្រចិនដឹងថារដ្ឋាភិបាលខ្លួនកំពុងតែបំពេញលើប្រទេសកម្ពុជាកំពុងតែគ្រប់គ្រងរបបផ្ដាច់ការមួយដែលដឹកនាំរបៀបកុម្មុយនីសផ្ដាច់ការដែលបបោបត់ក្រៅថាដឹកនាំតាមលទ្ធិប្រជាធិបតេយ្យតាមការពិតគឺមិនមែនទេបំបិតសិទ្ធិសេរីភាពប្រជារាស្ត្របំបិតសិទ្ធិសេរីភាពសារព័ត៌មានបំបិតសិទ្ធិសេរីភាពអង្គការសង្គមស៊ីវិលជាដើមអញ្ចឹងការទៀនទារបស់យើងគឺជាជំហានទី1ហើយយើងមិនរុញរាមិនរាថយទេយើងចង់បណ្ដុះគំនិតកូនខ្មែរថាយើងត្រូវតតស៊ូយើងត្រូវតែហ៊ានពុះពៀថាបងប្អូនបងប្អូនទាំងអស់គ្នាមិនបោះជំហានទី1នេះយើងក៏គ្មានជំហានទី2ដែរអញ្ចឹងបើយើងមិនមានការតស៊ូទេសុខថាសិទ្ធិសេរីភាពមិនអាចធ្លាក់ទៅលើមេឃដាក់ជើងពានយកមកប្រកលឲ្យយើងទេអញ្ចឹងការតស៊ូនេះគឺចង់ជំរាបបង្ហាញអំពីទឹកចិត្តមួយដល់ប្រជារាស្ត្រខ្មែរនៅខាងក្នុងស្រុកថាសូមបងប្អូនកុំអស់សង្ឃឹមបងប្អូនត្រូវតែតស៊ូបងប្អូនត្រូវតែគាំទ្រថ្ងៃនេះយើងធ្វើដោយសន្តិវិធីថ្ងៃក្រោយនឹងមានការកើតឡើងយើងមិនដឹងទេនឹងមានការផ្ទុះនៅការតវ៉ានៅក្នុងស្រុកក៏មានបាទពីព្រោះយើងបានឃើញហើយរបបផ្ដាច់ការនៅលើពិភពលោកនេះកាន់តែបាត់បង់មួយម្ដងហើយពីព្រោះងប់ងល់នឹងអំណាចងប់ងល់នឹងលុយកាក់ងប់ងល់នឹងបុណ្យស័ក្តិជិះជាន់ធ្វើបាបប្រជារាស្ត្រស្លូតត្រង់ថ្ងៃណាមួយប្រជារាស្ត្រស្លូតត្រង់ដល់កំណត់ហើយគាត់នឹងងើបឈរវិញអញ្ចឹងរបបផ្ដាច់ការយើងឃើញហើយរលាយសាបសូន្យម្ដងមួយបាទបាទអរគុណលោកសំវត្តនាងចុងក្រោយចុងលោកច័ន្ទវាសនាបន្ថែមតើលោកមានអ្វីបន្ថែមចុងក្រោយនេះបាទបាទអរគុណបាទខ្ញុំដូចជាមិនមានអ្វីវិញឆ្ងាយក្នុងការបន្ថែមគឺថាលោកសំវត្តនាហើយនឹងបានរៀបរាប់ទៅដល់មហាជនទូទាំងសកលលោកបានស្ដាប់ដែលកន្លងនេះហើយគឺគាត់តែខ្ញុំចង់បញ្ញាក់ស្មារតីដល់ជនរួមជាតិដែលនៅក្នុងស្រុកថាពីពេលនេះទៅយើងត្រូវតែព្យាបាលជំងឺបាក់ស្បាតគ្រប់គ្នាបាទពីព្រោះយើងបានអន្តរជាតិជាបង្អែកដែលគេឃើញថារបបផ្ដាច់ការដែលដឹកនាំដោយលោកហ៊ុនសែននេះគឺជាការខុសឆ្គងបំលំភ្នែកនៃលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយដូច្នេះយើងជាម្ចាស់ស្រុកយើងជាម្ចាស់នៃវាសនាប្រទេសជាតិទាំងអស់គ្នាគឺត្រូវតែក្រោកឈរឡើងទាំងអស់គ្នាកុំមានការអស់សង្ឃឹមពីព្រោះយើងបង្ហាញនៅអ្នកដែលតស៊ូមានសេរីភាពក្នុងការតប្រជុំពិសេសនៅក្រៅប្រទេសដែលសូមឲ្យបងប្អូនទាំងអស់គ្នាលេតាពង្រឹងស្មារតីហើយជឿជាក់ទៅលើគណៈបកសង្គ្រោះជាតិថាគឺជាគណៈបកមួយដែលប្រកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយយើងមានគោលការណ៍ច្បាស់លាស់គឺក្នុងការផ្លាស់ប្ដូរដោយវិជ្ជាមានពាក្យថាផ្លាស់ប្ដូរជាវិជ្ជាមាននេះ
គឺយើងអ្វីដែលនៅសល់ល្អគឺយើងនៅតែរក្សាទុកហើយយើងចង់ធ្វើឲ្យល្អថែមទៀតបាទអរគុណច្រើនបាទអរគុណច្រើនលោកច័ន្ទវាសនាហើយនិងលោកសាវរណាបាទយើងខ្ញុំនឹងតាមដានមើលការបាតកម្មរបស់លោកទាំងនៅទីតាំងទាំងពីររបស់លោកបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទអរគុណសូមអរគុណជម្រាបលាបាទបាទលោកនាយកទីមន្ត្រីនេះវិភាគអ្នកខ្លាំមើលបញ្ហាសង្គមលើកឡើងថាការដកហូតសិភៅរបស់តំណាងរាជគណៈបកសង្គ្រោះជាតិលោកយ៉ែមពេញរិទ្ធមានចេតនានយោបាយធំជាងការអនុវត្តច្បាប់ការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរខណ្ឌទួលគោកបានដកហូតសិភៅជាច្រើនក្បាលរបស់លោកយ៉ែមពេញរិទ្ធកាលពីថ្ងៃទី1កញ្ញាដោយបោះពុំផ្សាយនិងចែកចាយលក់នៅតាមតូបលក់សិភៅក្រោមហេតុផលថាគ្មានការអនុញ្ញាតនិព្វិភាពអីក្មេងលោកហងវិទូលើកឡើងថាធ្វើបាត់តែតាមច្បាប់តម្រូវឲ្យអ្នកនិពន្ធសិភៅត្រូវលើកត្រូវស្នើសុំការអនុញ្ញាតពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈឬក្រសួងអប់រំដើម្បីពិនិត្យមើលខ្លឹមសារនិងអក្រៅវិរុទ្ធក្តីក៏ប៉ុន្តែអាជ្ញាធរក៏មិនគួរតឹងរឹងចំពោះតែមន្ត្រីគណៈបកប្រឆាំងពេកនោះទេសប្តាហ៍នេះមានសិភៅជាច្រើនដែលបានបោះពុំមិនបានសុំច្បាប់អនុញ្ញាតកំពុងតែចរាចរលក់នៅលើទីផ្សារកម្ពុជាលោកបានថែមថាបើសិនជាលោកយ៉ែមពុញរិទ្ធមិនមែនជាមន្ត្រីជាន់ខ្ពស់គណបកប្រឆាំងក៏ប្រហែលជាមិនមានបញ្ហាអ្វីឡើយប៉ុន្តែដោយសារតែលោកយ៉ែមពុញរិទ្ធជាអ្នកនយោបាយប្រឆាំងនឹងអាចដោយសារខ្លឹមសារនៃសិភៅនោះរិះគន់រដ្ឋាភិបាលនេះវិភាគអ្វីក្មេងក៏ចាត់ទុកចំណាត់ការរបស់អាជ្ញាធរនេះគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពកាន់តែធ្ងន់ធ្ងរបន្ថែមទៀតខ្ញុំគិតថាដូចជានៅក្នុងប្រទេសថៃឬក៏សហរដ្ឋអាមេរិកគេបើកដៃឲ្យអ្នកសរសេរអ្នកនិពន្ធហ្នឹងគឺគាត់មានសិទ្ធិនៅក្នុងការសរសេរនិពន្ធទោះបីជាក្នុងន័យស្ថាបនាឬក៏ក្នុងន័យគុណយ៉ាងម៉េចក៏ដោយគឺគេឲ្យបោះអញ្ចឹងណាដែលឯងខ្ញុំយល់ឃើញថាការដែលរៀបអស់ចូលសភៅរបស់លោកវិញ្ញាណកុនយរិទ្ធនេះគឺវាមានកត្តាពីរយ៉ាងដែលខ្ញុំមើលឃើញគឺទី1គឺវាអាចបណ្ដាលមកអំពីន័យនៅក្នុងសភៅហ្នឹងអាចនឹងមានការទីទានវិគុណរដ្ឋាភិបាលអញ្ចឹងណាក៏ធម្មតាទេកាលណាយើងមិនប្រសើរគេយើងប្រអប់គេអានឹងគេច្បាស់ជាមិនសប្បាយចិត្តមួយយើងទី1ទីពីរនេះថាលោកយ៉ាងប៉ុនយរិទ្ធគាត់ជាសមាជិកនៃគណៈបក្សប្រជាធិបតេយ្យអញ្ចឹងអានេះវាជាអាចជាមូលហេតុមួយដែលធ្វើឲ្យអាជ្ញាធរនឹងមានការរឹបអូសសភៅរបស់គាត់អញ្ចឹងណាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខ្ញុំយល់ឃើញថាការរឹបអូសសភៅអីដើម្បីយកទៅទុករបស់នេះគឺវាអត់មានសិទ្ធិភាពទេដោយសារតែសម័យសប្តាហ៍នេះគេច្រើនតែបញ្ចេញទស្សនៈនិបលផ្សេងៗហ្នឹងគឺថានៅតាមបណ្ដាញ Facebook បាទសិភៅដែលមានចំណងជើងថាចក្ខុវិស័យក្នុងការផ្សព្វផ្សាយជាតិនិងការរៀបចំសង្គមជាតិមានចំនួន21ក្បាលដែលនិពន្ធរៀបរៀងនិងចេញផ្សាយដោយតំណាងរាស្ត្រនិងជាអ្នកដំណាក់និងជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមពុញរិទ្ធត្រូវបានអាជ្ញាធរខណ្ឌទួលគោកចុះដកហូតមិនឲ្យដាក់លក់នៅកម្ពុជាកាលពីរសៀលថ្ងៃទី1កញ្ញានៅតូបលក់កាសែតជាប់របងវិទ្យាល័យសន្ធមុខផ្លូវ253ក្នុងសង្កាត់ទឹកល្អទី1ខណ្ឌទួលគោកបច្ចុប្បន្ននេះសិភៅទាំងនោះកំពុងរក្សាទុកជាបណ្ដោះអាសន្ននៅមន្ទីរវប្បធម៌និងវិចិត្រសិល្បៈរាជធានីភ្នំពេញអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអភិបាលខណ្ឌទួលគោកលោកអៃខុនលោកអៃខុនជឿននិងអភិបាលរងខណ្ឌទួលគោកលោកប៉ាងលីដាបានទេនៅថ្ងៃទី2កញ្ញាដោយទូរស័ព្ទលោកទាំងពីរពុំមានអ្នកទទួលទោះជាយ៉ាងណាក្តីអភិបាលខណ្ឌទួលគោកលោកអៃខុនជឿនបានប្រាប់សារព័ត៌មានក្នុងស្រុកថាមូលហេតុដែលអាជ្ញាធរចោះប្រមូលសិភៅទាំងនោះគឺដោយសារតែគ្មានច្បាប់អនុញ្ញាតពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រឹមត្រូវលោកបញ្ជាក់ថាអ្នកចែកចាយលោកសិភៅនេះគឺជាជំនួយការលោកយ៉ែមពុញរិទ្ធប៉ុន្តែអាជ្ញាធរបានណែនាំរូបគេឲ្យបញ្ឈប់សកម្មភាពចែកចាយសិភៅនេះទៀតតែតោងក្នុងករណីនេះអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈសច្ចាអង្គថាលោកមិនបានដឹងករណីនេះទេខ្ញុំសូមទូទៅលោកអូនដោយសារថ្ងៃនេះជាថ្ងៃសម្រាប់ផងហើយមុននឹង2ថ្ងៃគឺ
មានបេសកកម្មទៅខេត្តហើយខ្ញុំមកវិញអត់ស្គាល់បានទទួលសំណឹងអីសូម្បីតែបន្តិចមួយសំទុកណាបាទអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីលោកយ៉ែមពេញរត់បានទេពីករណីនេះចំណែកមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិលោកយ៉ែមលោកហេងសុកសានអះអាងថាសិភៅនេះទើបតែត្រូវបានជំនួយការលោកយ៉ែមពេញរត់បោះពុំចែកចាយប្រហែលថ្ងៃនេះទេហើយមិនទាន់ត្រូវបានចែកចាយទូទលំទលាណឡើយលោកក៏មិនបានដឹងអំពីខ្លឹមសារនៃសិភៅនេះដែរពូថនដែរសិភៅបោះពុំមកពូកក៏មានដើមមានឆ្លងកាត់ទៅនៅណាចិត្តណាអញ្ចឹងបើទីលេសមួយដើម្បីកំចាត់បាទអ្នកស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយលោករដ្ឋមេនីមានប្រសាសន៍ថាចំណាត់ការរបស់អាជ្ញាធរនេះគឺមិនតាក់តងគឺមានទំនោរសោះឡើយហើយបើក្រន់តែលើកហេតុផលថាដោយសារការបោះពុំសិភៅនោះគ្មានច្បាប់អនុញ្ញាតគឺមិនគ្រប់គ្រាន់ដល់អាចទទួលយកបានឡើយលោកបន្តថាសិភៅបរតគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការសរសេរនិងបោះពុំផ្សាយកុំឲ្យតែប៉ះពាល់ដល់សិទ្ធិអ្នកដទៃលោកយល់ថាវិធីនៃការរបស់អាជ្ញាធរខណ្ឌទួលគោកនេះប្រហែលជាមិនមែនជាបញ្ហារបស់រដ្ឋាភិបាលនោះទេបើសិនជាសភៅនឹងមិនមានអីដែលជាការរិះគន់ទេប៉ុន្តែគ្រាន់ជាការបង្ហាញគោលគំនិតនោះខ្ញុំគិតថាការរៀបអបសភៅនេះវាខុសច្បាប់ទាំងស្រុងហើយវាហាក់ដូចជាធ្វើការធ្វើឲ្យពមៀនទៅលើការខំប្រឹងប្រែងរបស់កូនខ្មែរនៅពេលអនាគតក្នុងការសរសេរផ្សេងផ្សេងណាអញ្ញាធម៌គួរតែបង្ហាញឲ្យបានច្បាស់នៅរឿងសំខាន់បង្ហាញថាតើសភៅនឹងមាននយោបាយអំពីស្អីខ្លះក៏ប៉ុន្តែបើសិនជាគ្រាន់តែនិយាយថាសភៅនឹងបោះពុំដោយមិនមានការអនុញ្ញាតពីក្រសួងពីអីនោះអមិនសមស្របទេពុទ្ធសភុជាត្រិតក្រមនៃការសរសេរសភុគេបោះពុំនៅស្រុកណារបស់នេះខ្ញុំនៅស្រុកខ្មែរខ្ញុំសរសេរតែខ្ញុំបោះពុំនៅអូស្ត្រាលីបោះពុំនៅអាមេរិកក៏បានដែរបាទអញ្ចឹងមិនអាចយកច្បាប់ហ្នឹងមកនិយាយទៅលើការខុតខាំងនិងការបោះពុំធ្វើកុំអោយតែការសរសេរវាប៉ះពាល់ដល់កិត្តិយសជាតិឬប្រពៃណីវប្បធម៌អីអានឹងខ្ញុំយើងគិតថានេះវាជារឿងការរារាំងមិនអោយបោះពុំណាឬក៏រឿងអាហារភីឲ្យផ្សេងផ្សេងបាទប៉ុន្តែការយកច្បាប់ថាមិនបានអនុញ្ញាតពីក្រសួងមួយម៉ាត់អត់ទាន់គ្រប់គ្រាន់ទេបាទចំណាត់ការរបស់អាជ្ញាធរនេះក៏ត្រូវបានអ្នកលេងបណ្ដាញសង្គម Facebook រិះគន់ប្រងព្រឹត្តថាអាជ្ញាធរមានចេតនារារាំងមិនអោយប្រជាពលរដ្ឋចេះដឹងនិងយល់ដឹងអំពីរឿងសង្គមជាតិព្រោះការលក់សិភៅផ្សព្វផ្សាយផ្នែកគំនិតបែរជាហាមឃាត់ខណៈស្លាកយីហោស្លាកបៀផ្សព្វផ្សាយពាសពេញប្រទេសនោះបាទលោកនាយកទីមេត្រីចំណិត្តដើមភាគតិចរស់នៅភាគអេសានសម្ដែងក្តីបារម្ភពីផែនការបង្កើតខេត្តថ្មីដល់របបក្រុងភ្នំពេញក្រុងយកស្រុកកោះញែកខេត្តមណ្ឌលគិរីនិងស្រុកលំផាត់ខេត្តរតសន្ទុះយកស្រុកកោះញែកខេត្តមណ្ឌលគិរីនិងស្រុកលំផាត់ខេត្តរតនគិរីច្របាច់បញ្ចូលគ្នាបង្កើតជារដ្ឋបាលខេត្តថ្មីមួយពួកគេបារម្ភទៀតថាការបង្កើតខេត្តថ្មីនេះនឹងប៉ះពាល់ធ្ងន់ធ្ងរដល់ដែនជម្រកសត្វព្រៃចំនួន3កន្លែងក្របដណ្ដប់លើផ្ទៃដីរាប់សែនហិកតាដែលជាមូលហេតុនាំឲ្យកើតមានវិបត្តិដីធ្លីការថយចុះទំហំព្រៃឈើនិងប៉ះពាល់ដល់ប្រព័ន្ធសេដ្ឋកិច្ចជនជាតិដើមភាគតិចបាទលោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះមួយទៀតជនជាតិដើមភាគតិចរស់នៅខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីអំពាវនាវឲ្យរបបក្រុងភ្នំពេញពិចារណាឡើងវិញអំពីគម្រោងបង្កើតខេត្តថ្មីដែលពួកគេចាត់ទុកថានឹងប៉ះពាល់ធ្ងន់ធ្ងរដល់ដែនជម្រកសត្វព្រៃស្រែពកដែនជម្រកសត្វព្រៃលំផាត់និងដែនជម្រកសត្វព្រៃភ្នំព្រិចដែលជាជម្រកសត្វព្រៃកម្ររស់នៅដូចជាសត្វខ្ទីងនិងសត្វដំរីព្រៃជាដើមពួកគេគិតថាការបង្កើតខេត្តថ្មីជៀសមិនផុតពីពង្រីកផ្ទៃដីសាងសង់ហេដ្ឋារចនាសម្ព័ន្ធបំលែងដីព្រៃអភិរក្សទៅជាសម្បត្តិឯកជនរបស់រដ្ឋនិងកម្មសិទ្ធិឯកជនរីឯកំណើនប្រជាពលរដ្ឋចំណាស់ស្រុកចូលទៅរស់នៅក៏កិច្ចមិនផុតពីការកាត់ទុនទានដីព្រៃអភិរក្សខុសច្បាប់និងកាន់តែរីកធំឡើងទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីលោកក្រាងតុលាឲ្យដឹងនៅថ្ងៃទី2ខែកញ្ញាថា
ជនជាតិដើមភាគតិចភញាក់ផ្អើលនៅគ្រាដែលទទួលដំណឹងថាក្រសួងមហាផ្ទៃមានគម្រោងបង្កើតខេត្តថ្មីនៅតំបន់ពួកគេកំពុងរស់នៅដែលសម្បូរទៅដោយធនធានធម្មជាតិលោកថាអាជ្ញាធរពាក់ព័ន្ធគួរតែពិគ្រោះយោបល់ជាមួយនឹងប្រជាពលរដ្ឋនិងជនជាតិដើមភាគតិចនៅមូលដ្ឋាននោះឲ្យបានគ្រប់ជ្រុងជ្រោយនិងគួរទទួលយកសំណូមពររបស់ពួកគេទៅដោះស្រាយនៅគ្រាដែលជនជាតិដើមភាគតិចនៅតែខ្វល់ខ្វាយអំពីវិបត្តិដំឡែកកសិផលគ្មានទីផ្សារការកាប់បំផ្លាញព្រៃឈើវិវាទដីធ្លីនិងអាជីវកម្មរ៉ែមាសខុសច្បាប់អាជ្ញាធរពាក់ព័ន្ធនៅមិនទាន់មានវិធានការដោះស្រាយរួចរាល់ដែរឡើយបែរជានាំគ្នាមកផ្ដោតអារម្មណ៍លើគម្រោងបង្កើតខេត្តថ្មីដែលពួកគេមិនពេញចិត្តនោះទៅវិញការធ្វើស្រះត្រូវការធ្វើហេដ្ឋារចនាសម្ព័ន្ធច្រើនអញ្ចឹងហេដ្ឋារចនាសម្ព័ន្ធទាំងប្រមាណហ្នឹងបើសិនជាយើងមិនកាប់ឈើទេមិនបំផ្លាញសត្វព្រៃទេសុខថាយើងទៅធ្វើនឹងណាយើងទៅធ្វើក្នុងព្រៃបើធ្វើនៅក្នុងព្រៃមិនជាហៅថាខេត្តបានខ្ញុំថាស្នើសុំឲ្យគាត់ពិចារណាឡើងវិញម្ដងទៀតដើម្បីឲ្យចេរភាពនៃព្រៃឈើហ្នឹងឲ្យបានគង់វង្សស្នើសុំឲ្យគាត់ពិចារណាថាតើប្រជាពលរដ្ឋបច្ចុប្បន្នហ្នឹងស្ថានភាពបច្ចុប្បន្នហ្នឹងតម្រូវការឲ្យមានខេត្តមួយទៀតឬអត់កាលណាគាត់បង្កើតនៅតំបន់ហ្នឹងខ្ញុំឃើញភូមិសាស្ត្រហ្នឹងគឺត្រូវប៉ះតែជំរុក3អញ្ចឹងណាកាលណាប៉ះតែជំរុក3ហ្នឹងសុខថាតើសត្វព្រៃគាត់ទៅរស់នៅណាអានេះជាចំណុចមួយការព្រួយបារម្ភរបស់ខ្ញុំហើយខ្ញុំមិនដឹងថានិយាយទៅម៉េចខ្ញុំគាត់តែស្នើសុំតែប៉ុណ្្នឹងបងបាទជនជាតិដើមភាគតិចរស់នៅក្នុងឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីលោកច្រោតកើបារម្ភថាការបង្កើតខេត្តថ្មីនឹងអាចបង្កើតប្រព័ន្ធរដ្ឋបាលស្រុកក្រុងនិងឃុំថ្មីថ្មីជាច្រើនទៀតដើម្បីពង្រីកការគ្រប់គ្រងអំណាចប្រសិនបើការគ្រប់គ្រងរដ្ឋបាលនៅតែប្រកាន់បពុនិយមអំពើពុករលួយនឹងធ្វើឲ្យប្រជាពលរដ្ឋកាន់តែជួបការលំបាកមួយកម្រិតថែមទៀតខណៈដែលបច្ចុប្បន្ននេះកំណើនប្រជាពលរដ្ឋចំនួនស្រុកថ្មីបានទៅកាប់ទន្ទ្រានដីព្រៃយកដីពេញចំហឹងបង្កឲ្យមានផលប៉ះពាល់ដល់មុខរបរចិញ្ចឹមជីវិតជនជាតិដើមភាគតិចសត្វដែនជំរកសត្វត្រីដែលសម្ដេចយើងទុកជាដែនជំរកសត្វសម្រាប់ឲ្យសត្វទោះនៅនឹងជនជាតិដើមភាគតិចរបស់យើងខ្ញុំនឹងគាត់អាស្រ័យផលវัวឬគោកន្លែងគ្វាគូគ្វាក្បីហ្នឹងណាបងតាមមួយប្រៃឈើយើងកំពុងតែតិចផងកាលណាយើងធ្វើបង្កើតទៅវាអាចនឹងអាកាសធាតុវាក្តៅអាចអស់ប្រៃឈើអញ្ចឹងខ្ញុំសោកស្ដាយប្រៃឈើអញ្ចឹងណាកាលពីចុងខែសីហាឆ្នាំ2018រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានស្នើទៅលោកហ៊ុនសែនសិក្សាអំពីលទ្ធភាពបង្កើតខេត្តថ្មីបន្ថែមចំនួន2ទៀតខេត្តថ្មីទាំងពីរនោះគឺខេត្ត1ត្រូវបំបែកចេញពីខេត្តកណ្ដាលនិងខេត្តថ្មីមួយទៀតត្រូវបំបែកចេញពីស្រុកកោះញែកក្នុងខេត្តមណ្ឌលគិរីនិងស្រុកលំផាត់ខេត្តរតនគិរីស្របពេលដែលបច្ចុប្បន្នកម្ពុជាមានខេត្តនិងរាជធានីចំនួន25អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាការបង្កើតខេត្តថ្មីនេះផ្អែកតាមការពិនិត្យលើស្ថានភាពភូមិសាស្ត្រនិងស្ថានភាពប្រជារាស្ត្រជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃដែលបានស្រាវជ្រាវយ៉ាងល្អិតល្អន់មុននឹងដាក់ជូនសូមសេចក្តីសម្រេចពីគណៈរដ្ឋមន្ត្រីលោកយល់ថាការយល់ឃើញរបស់ជនជាតិដើមភាគតិចនៅមូលដ្ឋាននិងអ្នកវិភាគសង្គមគ្រាន់តែជាមតិឯកជនមិនស៊ីជម្រៅទៅលើការសិក្សាស្រាវជ្រាវជាក់ស្តែងនោះទេលោកបន្ថែមថាថ្នាក់ដឹកនាំជាតិមានការទទួលខុសត្រូវខ្ពស់ចំពោះជោគវាសនាប្រទេសជាតិរឿងការបង្កើតរដ្ឋបាលខេត្តថ្មីនេះគាត់នៅលើថាបកកើថាធ្វើបាត់បង់ព្រៃឈើអីអានឹងហាក់ដូចជាវាជាវាមានកើថា
ទុកចិត្តភេនិយមខ្លាំងណាស់មើលទៅរដ្ឋាភិបាលនឹងវាមិនបានស្មើគាត់តែឯកជនមួយទេណាហ្នឹងវាមិនត្រឹមត្រូវទេហើយខេត្តរតនគិរីមណ្ឌលគិរីពីមុនដូចជានៅក្នុងខេត្តស្ទឹងត្រែងទេតែក្រោយមកបានបបែកទៅបានកើតស្គាល់រតនគិរីមណ្ឌលគិរីនឹងឯងតាំងពីចំណងប្រកូលណាសម្រាប់ព្រះនរោត្តមសីហនុមកម្លេះបាទតែដូចជាខេត្តបាត់ដំបងពីមុនមកវាមានវិសាលភាពធំធេងអញ្ចឹងបាននៅវាចេញជាខេត្តជ័យមានជ័យខេត្តបាត់ដំបងខេត្តបៃលិនអញ្ចឹងទេវាប្រតែប្រួលទៅតាមស្ថានភាពជាក់ស្ដែងនៃការរីកចម្រើនរបស់ប្រទេសជាតិហើយបើបកើតរៀបចំហើយវាដើម្បីអីដើម្បីផលចំណេញមកគ្មានផលចំណេញគេមិនបកើតទេដើម្បីវាបង្កើនប្រសិទ្ធភាពនៃការគ្រប់គ្រងដែនដីតាក់ទងនឹងបញ្ហានេះដែរប្រធានសមាគមនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីគិតថាការបង្កើតខេត្តថ្មីគឺជាការចែកតំបន់គ្នាកាន់កាប់និងបង្កការបាត់បង់នៅប្រាក់ចំណូលជាតិយ៉ាងច្រើននឹងត្រូវចំណាយថវិកាជាតិដើម្បីបម្រើឲ្យប្រព័ន្ធរដ្ឋបាលគ្រប់គ្រងរយៈពេលយូរលោកបារម្ភថាអាជ្ញាធរដែលគ្រប់គ្រងខេត្តថ្មីទាំងនោះអាចនឹងប្រើអំណាចប្រើផលប្រយោជន៍ផ្ទាល់ខ្លួនបង្កឲ្យប៉ះពាល់ដល់សិទ្ធិរស់នៅជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនិងវិបត្តិសង្គមថែមទៀតការដែលរដ្ឋាភិបាលបាទធំតាំងពីឆ្នាំជាតិរហូតដល់ឆ្នាំក្រោយជាតិអានេះចំណាយលុយអត់ប្រយោជន៍បាទចំណាយលុយអត់ប្រយោជន៍មែនទែនហើយមនុស្សដែលធ្វើការនៅក្នុងនឹងទីសោកនឹងឃើញថាច្រើនអានអំណាចមិនដឹងថាម៉េចបានទូនទីមួយភូមិច្បាស់ខែអញ្ចឹងទៅបានអំណាចទាំងអស់ហ្នឹងគឺយកទៅប្រើប្រាស់ព្រោះបាទលោកអ្នកទន់ខ្សោយអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡូរ៉ង់យល់ថាប្រសិនបើការបង្កើតខេត្តនេះគ្មានយន្តការច្បាស់លាស់នឹងប៉ះពាល់ខ្លាំងដល់អត្តសញ្ញាណជនជាតិដើមភាគតិចជាពិសេសគឺប្រព័ន្ធចិញ្ចឹមជីវិតរបស់ប្រជាពលរដ្ឋជាមូលដ្ឋានដែលមានជីវភាពពឹងផ្អែកទាំងស្រុងទៅលើធនធានធម្មជាតិលោកថាទស្សនវិជ្ជានយោបាយបច្ចុប្បន្នហាក់មិនសមស្របចំពោះការបង្កើតខេត្តថ្មីនោះទេហើយសហគមន៍ជនជាតិដើមភាគតិចស្នើឲ្យក្រសួងមហាផ្ទៃពិចារណាឡើងវិញនិងសូមឲ្យបើកចំហសេរីភាពពេញលេញទៅដល់ជនជាតិដើមភាគតិចក្នុងការពិគ្រោះយោបល់សួរដេញដោលទៅលើបញ្ហាទាំងនេះវាលឿនពេកហើយដោយមិនមានយន្តការច្បាស់លាស់វាអាចនឹងមានការប៉ះពាល់ខ្លាំងទៅដល់អត្តសញ្ញាណក៏ដូចជាប្រព័ន្ធគ្រប់គ្រងនិងប្រើប្រាស់ដីធ្លីព្រមទាំងធនធានធម្មជាតិរបស់ជនជាតិដើមភាគតិចកន្លែងនេះហើយដែលជនជាតិដើមភាគតិចនឹងស្នើសុំឲ្យមានការពិចារណាឡើងវិញលោកលោរងបន្ថែមថាស្រុកកោះញែកនិងស្រុកលំផាត់ជាតំបន់សម្បូរជនជាតិដើមភាគតិចរស់នៅដូចជាជនជាតិទំពួនភ្នងក្រោលនឹងជនជាតិដើមភាគតិចឡាវដែលពួកគេភាគច្រើនមានជីវភាពពឹងផ្អែកលើអនុផលធនធានធម្មជាតិបែបប្រពៃណីនិងធ្វើកសិកម្មចំការវល់ជុំជាដើមលោកថាគ្មានហេតុផលណាមួយគួរបង្កើតខេត្តថ្មីនោះទេព្រោះជនជាតិដើមភាគតិចជាច្រើននៅតែប្រឈមបញ្ហាសេដ្ឋកិច្ចខ្លះចុះនិងបាត់បង់មុខរបរចិញ្ចឹមជីវិតព្រមទាំងកើតមានវិបត្តិដីធ្លីជាដើមទម្រាំមានការបំផាច់រដ្ឋបាលខេត្តនិងគ្រប់គ្រងដីធ្លីនៅតំបន់នោះទៀតលោកគិតថានឹងមានរឿងជាច្រើនដែលប្រឈមដល់ជនជាតិដើមភាគតិចជាពិសេសប្រព័ន្ធសេដ្ឋកិច្ចនិងអត្តសញ្ញាណរបស់ជនជាតិដើមភាគតិចនៅតំបន់នោះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះទៅបានសាព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុសេរីដល់ផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់ព្រឹត្តិការណ៍ផ្សេងទៀតនាពេលបន្តិចនេះបាទលោកលីកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារផ្ដោតអំពីជីវប្រវត្តិលោកមេឃសវណ្ណារានៅមុនពេលជាប់ពន្ធនាគារនឹងការចូលរួមធ្វើនយោបាយជាមួយនឹងគណៈបកប្រឆាំង
បាទសូមអញ្ជើញលោកលៀងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដាបាទលោកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអ្នកទូមនសការលោកមេឃសវណ្ណរាបានប្រកាសបញ្ញាចិត្តភ្លាមភ្លាមក្រោយពីព្រះមហាក្សត្រចេញព្រះរាជក្រឹត្យលើកលែងទោសថាលោកនៅតែធ្វើការជាមួយគណៈបក្សសង្គ្រោះជាតិដដែលបើទោះបីជាលោកត្រូវបានរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារម្ដងហើយចម្លងទៀតយ៉ាងណាក្ដីលោកអះអាងថានៅក្នុងឆាកជីវិតរបស់លោកបានឆ្លងកាត់ការតស៊ូយ៉ាងលំបាកជាច្រើននៅក្នុងនាមជាកូនកំព្រាឪពុករស់នៅជាមួយនឹងម្ដាយចាស់ជរាតាំងពីកុមារមកបាននៅក្នុងអំឡុងពេលដែលលោកបានចូលរួមជាមួយនឹងគណៈបព្វឆាលោកមេសវណ្ណរាតែងតែលេចមុខនៅកន្លែងបដកម្មផ្សេងៗរបស់គណៈបក្សសង្គ្រោះជាតិបើទោះបីជាលោកមិនបានជាប់ឆ្នោតជាតំណាងរាស្ត្រនៅក្នុងមណ្ឌលខេត្តបន្ទាយមានជ័យយ៉ាងណាក្តីបាទសូមលោកលៀងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាការ្យាដែលរៀបរាប់អំពីជីវប្រវត្តិរបស់លោកមេសវណ្ណរាដូចតទៅលោកមេសវណ្ណរាគឺជាបេក្ខជនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិប្រចាំនៅមណ្ឌលខេត្តបន្ទាយមានជ័យកាលពីអាណត្តិទី5កន្លងទៅលោកត្រូវបានគេស្គាល់ថាជាអ្នករិះគន់របបលហ៊ុនសែនអត់សំចៃមាត់នៅមុនពេលតុលាការចាប់ខ្លួនអ្វីដែលជាការកត់សម្គាល់នៅក្រោយពីចេញពន្ធនាគារវិញនេះលោកមេសវណ្ណរាបានប្រកាសក្តែងក្តែងថាលោកនឹងមិនរញរាក្នុងការបន្តធ្វើនយោបាយរួមរស់ជាមួយគណបកប្រឆាំងទៀតឡើយទោះបីជាគណបកសង្គ្រោះជាតិត្រូវបានរំលាយទៅហើយក្តីលោកបញ្ជាក់ថាក្នុងជីវិតជាអ្នកទស្សនានយោបាយមានជីវិតជូរចត់និងទទួលបានបទពិសោធន៍ជាច្រើនអំពីស្ថានភាពនៅក្នុងមន្ទីរឃុំឃាំងដែលក្នុងនោះគ្មានសិទ្ធិសេរីភាពរាប់ទាំងសិទ្ធិទទួលបានព័ត៌មាននិងសិទ្ធិដើរលំហែកាយនៅក្នុងបរិវេណពន្ធនាគារជាដើមទៀងទៀងពីសិទ្ធិសេរីភាពបើទីលាជាផ្ទៃត្រូវគេដាក់គុក20ឆ្នាំហើយម៉ានិតម៉ានិតទី4ឆ្នាំ5នាទី20ឆ្នាំវាដូចជាពិបាកពេកដែរវាពិសចាញ់ទាំងអ្នកដែលវាយអ្នកតំណាងរាស្ត្រទៅជាជាប់4ឆ្នាំឈួរ3ឆ្នាំជាប់តែ1ឆ្នាំទៅបាត់ហើយឡើងបនស័កទៀតហើយចុះខ្ញុំមិនបានទៅវាយអាណាមតវងលោកមីសមនរាត្រូវបានព្រះមហាក្សត្រប្រេចទៀនការលើកលែងទោសក្នុងចំណោមសកម្មជនបកប្រឆាំង13អ្នកផ្សេងទៀតកាលពីយប់ម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី28សីហាការដោះលែងនេះត្រូវបានគេមើលឃើញថាលោកហ៊ុនសែនចង់ឲ្យរបបថ្មីរបស់លោកមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិពិសេសប្រទេសលោកខាងលិចផងនិងដើម្បីជៀសផុតពីការដាក់ទណ្ឌកម្មពីប្រទេសទាំងនោះផងប្រធានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលជាទីផ្សារដ៏សំខាន់របស់កម្ពុជាបានបញ្ចេញប្រតិកម្មខ្លាំងៗហើយដាក់ទណ្ឌកម្មនិងគំរាមដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរបបលោកហ៊ុនសែនដោយសារតែការរំលាយគណបក្សសង្គ្រោះជាតិការបោះឆ្នោតគ្មានបកប្រឆាំងនិងការចាប់ចោលមនុស្សដាក់ពន្ធនាគារតាមអំពើចិត្តចំពោះសហភាពអឺរ៉ុបបានគំរាមដល់ប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធ EBA ពីកម្ពុជាបើសិនជារាល់កិច្ចប្រឹងប្រែងដតីទៀតរបស់សហភាពអឺរ៉ុបក្នុងការជំរុញរបបលោកហ៊ុនសែនស្ដារស្ថានភាពនយោបាយនៅកម្ពុជាឡើងវិញនៅតែទទួលបានប្រជ័យនោះលោកមីសមន្តរាអតីតជាអ្នកសារព័ត៌មាននិងជាចៅវាងកាសែតនិងវិទ្យុខ្មែរប៉ុស្តិ៍មកដល់ឆ្នាំ2013លោកបានប្រឡូកក្នុងឆាននយោបាយជាមួយគណៈបកសង្គ្រោះជាតិដែលកើតចេញពីការច្របាច់បញ្ចូលគ្នារវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកសមរង្ស៊ីដើម្បីចូលរួមការបោះឆ្នោតអាណត្តិទី5ឆ្នាំ2013ដែលលោកឈូជាបេក្ខជនតំណាងរាស្ត្រពេញសិទ្ធិប្រចាំនៅមណ្ឌលខេត្តបន្ទាយមានជ័យក៏ប៉ុន្តែលោកមិនបានជាប់ជាតំណាងរាស្ត្រទេនៅគណៈជាប់កែនយោបាយក្រោយការបោះឆ្នោតឆ្នាំ2013លោកបានចូលរួមបដកម្មយ៉ាងសកម្មជាមួយថ្នាក់ដឹកនាំដទៃទៀតនៃគណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យ
ដោយគ្នានឹងមេដឹកនាំគណបក្សសង្គ្រោះជាតិដទៃទៀតដែរលោកមេសវណ្ណរាបានហាយលទ្ធផលរបស់ឆ្នោតនៅពេលនោះថាការចេញពីលួចបន្លំហើយប្រកាសមិនទទួលស្គាល់លទ្ធផលរបស់ឆ្នោតក្រោយពេលលោកមេសវណ្ណរាបានប្រឡូកក្នុងឆាកនយោបាយជាមួយគណបក្សប្រឆាំងនេះសេរីភាពរបស់លោកមិនទៀងទាត់នោះឡើយលោកបានរស់នៅក្នុងពន្ធនាគារស្ទើរតែ75ឆ្នាំក្នុងអាណត្តិទី5កន្លងទៅដោយសារតែហេតុផលនយោបាយប្រែប្រួលនេះលោកមេសវណ្ណរាត្រូវបានរបបក្រមហ៊ុនពេញចាប់ដាក់ពន្ធនាគារចំនួន2លើកក៏ប៉ុន្តែនៅក្រៅពេលលោកហ៊ុនសែនបានរៀបចំការបោះឆ្នោតកាលពីថ្ងៃទី29កក្កដាឆ្នាំ2018បានជោគជ័យដោយគ្មានគណបក្សប្រឆាំងចូលរួមនោះលោកមេសវណ្ណរាត្រូវបានព្រះមហាក្សត្រប្រយុទ្ធទានលើកលែងទោសនិងចេញពីពន្ធនាគារកាលពីថ្ងៃទី28សីហាឆ្នាំ2018នៅក្នុងកំឡុងពេលលោកមីសវណ្ណរាជាប់ពន្ធនាគារជាលើកទី2លោកហ៊ុនសែនខឹងសម្បារនឹងលោកមីសវណ្ណរាយ៉ាងខ្លាំងដែលចោទថាលោកមីសវណ្ណរាបានលួចប្រើទូរស័ព្ទចេញពីពន្ធនាគារកាលពីថ្ងៃទី27មីនាលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរបស់លោកទៅឆែកបន្ទប់លោកមីសវណ្ណរានិងព្រមានថាមិនដោះលែងចិត្តផងទៅដកពីអមីសវណ្ណរាមួយម៉ោងទៀតដកចេញបាទឥឡូវនយោបាយរដ្ឋាភិបាលជាដកក្រៀមថានៅធ្វើនយោបាយលោកបើលើចូលនយោបាយវាទៅជាអ្នកនយោបាយវាជាចេញពីគុកក្រោយពីលោកហ៊ុនសែនប្រមាននេះលោកមីសវណ្ណរានិងលោកអ៊ុំសំអានត្រូវបានមន្ត្រីអនុរិយពន្ធនាគាររឹតបន្តឹងយ៉ាងខ្លាំងដូចជាបំពាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់និងចូលឆែកឆេរព្រមទាំងដកហូតលុយរបស់លោកអ៊ុំសំអានទៀតផងប៉ុន្តែក្រោយមកបានប្រកល់លុយនោះឲ្យលោកអ៊ុំសំអានវិញលោកមីសវណ្ណរាបញ្ជាក់ថាក្រោយពីលោកហ៊ុនសែនបានប្រកាសឲ្យគេទៅឆែកឆេរមើលក្នុងបន្ទប់របស់លោកនោះគេបានផ្លាស់ប្ដូរពួកលោកឲ្យទៅរស់នៅក្នុងបន្ទប់ឃុំឃាំងដ៏ចង្អៀតគ្មានកង្ហារនិងពិបាករស់នៅរហូតដល់ថ្ងៃដោះលែងលោកមីសវណ្ណរាមានអាយុ50ឆ្នាំមានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យនៅឆ្នាំ1979ដល់ឆ្នាំ1992លោកបានភៀសខ្លួនទៅរស់នៅក្នុងជំរំភៀសខ្លួននៅតាមព្រំដែនកម្ពុជាថៃជាមួយម្ដាយមេម៉ាយចាស់ជរាលោកជាកូនទោលគ្មានបងប្អូនទេចាប់តាំងពីឆ្នាំ1993ដល់ឆ្នាំបាទលោកយ៉ាប្រិញ្ញវិញ្ញាសាជាទីមេត្រីលោកលានទៅបានស្ដាប់សេចក្ដីរាយការណ៍ជុំវិញប្រវត្តិលោកមីសវណ្ណរាដែលជម្រាបជូនដល់លោកទីនសាករិយាបាទលោកមីសវណ្ណរានៅក្រោយពីចេញពីពន្ធនាគារលោកមីសវណ្ណរាក៏បានចូលសាងប្រភ្នោះបុះជាសង់នៅវត្តដំណាក់ខេត្តសៀមរាបដើម្បីរងាប់អារម្មណ៍និងបណ្ឌបាតសូមឲ្យបញ្ចប់វប្បធម៌ហិង្សានិងគំរាមកំហែងចាប់និស្សិតកម្មជនគណៈបកនយោបាយនិងសកម្មជនសិទ្ធិមនុស្សនិងអ្នកទស្សនាសកាដទៃទៀតដាក់ពន្ធនាគារដោយអយុត្តិធម៌បាទលោកនាយកាប្រិយមនៈស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅរាត្រីនេះចប់តែប៉ុណ្ណេះបាទខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយនៅពេលនេះខ្ញុំបាទសេចបណ្ឌិតបាទខ្ញុំបាទទីនសាការីយ៉ាសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តីបាទសូមជម្រាបលា